ីវិធីធ្វើក្បាលបូមណាអានេះខ្ញុំដាក់កដងឲ្យមើលធម្មតាបើថាយើងធ្វើធំធំដាក់ធុងសាំង200លីត្រណាធុងសាំង200លីត្រអានេះទឹកអានេះទឹកដែលថាបូមចូលប៉ុណ្ណឹងមុននឹងយើងឆ្នៃធ្វើយើងយកធុងសាំងចោះហើយកុំឲ្យមានប្រហោងមានប្រហោង12បានសម្រាប់ទឹកចូលនិងចេញអានេះទឹកចេញណាទឹកចេញនេះយើងធ្វើរបស់តិចតូចឲ្យមើលថាធំធំនៅខ្មែរអានឹងខ្ញុំធ្វើធំព្រោះអាទឹកវាបូមឡើងប៉ុណ្ណឹងមុននឹងយើងដាក់ធ្វើនេះយើងដាក់ទុកនឹងធុងសាំងអានេះយើងឧទាហរណ៍ជាធុងសាំងនៅចោះបើថាយើងធ្វើរបស់ធំណាអានេះសញ្ញោទឹកទឹកឲ្យបឺតឡើងខ្ចោលណាទៀតខ្ចោលហើយពពុះហើយបូមឡើងហើយអាទឹកនេះក៏ហូរឡើងអានេះយើងមើលមិនបាច់ប្រើម៉ាស៊ីនមិនបាច់ប្រើភ្លើងអីទេអាហ្នឹងប្រើជាទឹកបូមជាទឹកតែម្ដងហើយជាពិសេសក្របធុងសាំងឬក៏កដងអញ្ចឹងយើងបិទឲ្យជិតហើយអានេះមិនទៅបូមឡើងតែម្ដងណាអានេះដោយសារយើងបិទឲ្យជិតឬសលេងឆេព្រោះខ្យល់វាអាចចូលបានណាបន្តឹកវានៅតែហូរធម្មតាអញ្ចឹងធ្វើមិនកុំឲ្យមានខ្យល់ចេញព្រោះអានេះខាងនេះវាស្មើគ្នាណាអានេះខ្ញុំគាត់ធ្វើតូចៗឲ្យមើលឲ្យយល់មិនថាយើងនៅស្រុកខ្មែរយើងធ្វើធំធំទៅធុងសាំងយើងដាក់កម្ពស់ទៅ5ម៉ែត្រក៏បានដែរណា5ម៉ែត្រហើយសាយោនេះចោះទៅទឹកទឹកស្ទឹងទឹកអូក៏បានដែរហើយអត់មានថ្ងៃណាដែលថាអត់មានប្រើភ្លើងប្រើម៉ាស៊ីនទេវាប្រើកម្លាំងទឹកវាបូមដោយទឹកមិនវាតែម្ដងណាមិនខ្ញុំដាក់ទឹកនេះពេញឥឡូវវាបឺតសកលាស់ណាអាហ្នឹងក៏ងាយងាយហើយបឺតទឹកអានេះគឺល្មមមកយើងខ້ອຍតំណាំមិនថាយើងដាក់ខ្ពស់ទុំសាំងទី3អាហ្នឹងធ្វើម៉េចប្រើខ្ចូលឲ្យវាណែនល្អកុំឲ្យមានខ្ចូលចូលធុំសាំងបានឬក៏កដងអាហ្នឹងវាប្រើវាខ្ចូលទៀតបូបទឹកចាញ់បានអានេះទឹកចាញ់តែអានេះវាកពិតកពៀតកពតពេកដល់ពេលវាខ្ចូលវាចូលច្រើនអានេះកដងគាត់យើងឧបកិច្ចធ្វើជាធុំសាំងណាអរគុណច្រើនដែលអ្នកសុខស្រេតាមជនបទយើងអាហ្នឹងយើងបាច់បត់ប្រើភ្លើងប្រើទឹកប្រើម៉ាស៊ីនអានេះខ្ញុំមើលតាមឯកសាររបស់វិទ្យាល័យគេធ្វើឲ្យមើលដែរណាយ៉ាងម៉េចមកក៏ធួនាំបានអញ្ចឹងអូខេច្រើនអញ្ចឹងអានេះកុំភ្លេចអានេះវាស្មើគ្នាបងឯងណាហើយធ្វើម៉េចឲ្យទឹកវាហូរចេញមិនឯងចូលនេះបានធម្មតាយើងដាក់ទឹកមួយខ្ពស់ទឹកមួយទៀតបាទហ្នឹងអត់វាហូរបានអានេះវាស្មើគ្នាណាឯងអូខេអរគុណច្រើនអញ្ចឹង